ីរឿងរ៉ាវជំវិញជំងឺមហារីកដែលប្រហែលជាលោកនេះមិនធ្លាប់ដឹងបាទទស្សនាជំនាញព័ត៌មានសុខភាពជំងឺមហារីកកាលឡើងដោយសារតែការលោះកោសិកានិងការរលាស់លឿនខុសប្រក្រតីការរលាស់ខុសធម្មតានៃការកោសិការបស់ជំងឺមហារីកអាចបណ្ដាលមកពីកត្តាខាងក្រៅឬកត្តា Z ប្រភេទមហារីកកាលឡើងជាញឹកញាប់ជាច្រើនរឿងមនុស្សប្រុសមនុស្សស្រីមិនដូចគ្នាទេបញ្ជាក់តាមអង្គការសុខភាពពិភពលោកហៅកាត់ថា WHO ស្របពេលគ្នានេះដែរមានរឿងរ៉ាវមួយចំនួនដែលយើងបាននឹងតាក់ទងនឹងជំងឺកាចសាហាវមួយនេះរឿងរ៉ាវមួយចំនួនទៀតដែលយើងមិនទាន់ដឹងអំពីជំងឺមួយនេះខាងក្រោមគឺជារឿងរ៉ាវ8យ៉ាងដែលមិនសូវមាននរណាចាប់អារម្មណ៍អំពីជំងឺមួយនោះគឺជំងឺមហារីកត្រូវបានមានព័ត៌មានដំបូងមកអស់ដោយជនជាតិអេស៊ីបសម័យបុរាណការពិពណ៌នាជំងឺមហារីកដំបូងត្រូវបានរកឃើញនៅក្នុងសៀវភៅ Expert Smart ដែលជាសៀវភៅវេជ្ជសាស្ត្រចាស់ជាងគេបង្អស់និយាយពីការព្យាបាលជំងឺរបស់មនុស្សមានអាយុកាលតាំងពីឆ្នាំ1500មុនគ្រិស្តសករាជនៅក្នុងសៀវភៅនោះមានរៀបរាប់ពីការយកចេញដុំសាច់ដុនដោយប្រើឧបករណ៍ដូចជាឈើសម្រាប់បង្កាត់ភ្លើងប៉ុន្តែនៅក្នុងសភៅបានចែងថាมันមានការព្យាបាលសម្រាប់ជំងឺនេះនោះទេចំណុចទី2ករណីជំងឺមហារីកស្បែកការឡើងដោយសារតែការប្រើម៉ាស៊ីនហាលថ្ងៃឲ្យស្រកមស្បែកមានច្រើនជាងករណីជំងឺមហារីកសួតដោយសារតែការជួបរីបើយើងប្រៀបធៀបគ្នាការសិក្សាបង្ហាញឲ្យឃើញថាករណីជំងឺមហារីកស្បែកដោយប្រើម៉ាស៊ីនហាលថ្ងៃឲ្យស្រគាំស្បែកមានច្រើនជាង419,000ករណីរាល់ឆ្នាំនៅលើទឹកដីសហរដ្ឋអាមេរិកចំណុចទី3ជំងឺមហារីកច្រើនពាក់កណ្ដាលទប់លែងបានសម្រាប់អ្នកស្រាវជ្រាវជឿជាក់ថាជាងពាក់កណ្ដាលនៃករណីជំងឺទាំងអស់នេះជាងពាក់កណ្ដាលនៃករណីស្លាប់ដោយសារតែជំងឺសុទ្ធសឹងតែអាចបង្ការបាននេះមានន័យថាចំនួនអ្នកស្លាប់ដោយសារតែជំងឺអាចជៀសផុតពីចន្លោះពី 2.4 លានទៅ 3.7 លាននៅក្នុងមួយឆ្នាំដែល 80% នៃការស្លាប់នេះកើតឡើងនៅក្នុងប្រទេសដែលមានប្រាក់ចំណូលទាបឬមធ្យមចំណុចទី4ជំងឺនេះមិនមែនមានតែមួយមុខប៉ុណ្ណោះទេនៅក្នុងរយៈពេល10ឆ្នាំចុងក្រោយនេះសម្រាប់អ្នកស្រាវជ្រាវបាននឹងថាមានជំងឺជាច្រើនជាង200ប្រភេទនិងក្រុមបែងចែកតូចតូចជាច្រើនប្រភេទទៀតចំណុចទី5នោះសត្វកណ្ដុលអត់រោមមានប្រព័ន្ធភាពសំញាំនឹងជំងឺនេះនៅក្នុងរាងកាយរបស់កណ្ដុលអត់រោមនេះមានសម្បុរដោយសារធាតុម្យ៉ាងដែលមានមុខងារទប់ស្កាត់កោសិកាមហារីកមិនឲ្យលូតលាស់បានផ្អែកលើការសិក្សាទៅលើសត្វកណ្ដុលនេះអ្នកវិទ្យាសាស្ត្រអាចនឹងឃើញថ្នាំព្យាបាលនៃជំងឺមហារីកនៅថ្ងៃអនាគតចំណុចទី6អ្នកជំងឺអាចជាសះស្បើយពីជំងឺមានច្រើនជាង28លាននាក់នៅទូទាំងពិភពលោករាល់ការកើតជំងឺនេះមិនមែនមានន័យថាអ្នកដែលកើតជំងឺត្រូវតែស្លាប់ទាំងអស់នោះទេដោយសារតែបច្ចេកវិទ្យាជឿនលឿននាប៉ុន្មានឆ្នាំចុងក្រោយនេះដែលធ្វើឲ្យជំងឺមហារីកអាចជាសះស្បើយបានច្រើនចំណុចទី7នេះជំងឺមហារីកនេះមានត្រឹមតែ5ទៅ 10% ប៉ុណ្ណោះការកើតឡើងដោយសារតែកត្តាដំណក់ពូជជំងឺនេះភាគច្រើនអាចកើតឡើងដោយសារតែការចូលរួមកត្តាបរិយាកាសខាងក្រៅដូចជាការជក់បារីផឹកស្រារបស់របរអាហារជាដើមជាពិសេសគឺកត្តាដំណក់ពូជចំណុចទី8ជំងឺមហារីកសដន់ច្រើនកើតឡើងសដន់ខាងឆ្វេងជាការស្ដាំសដន់ខាងឆ្វេងមាន5ទៅ 10% អាចពីវត្តទៅជាជំងឺមហារីកជាសដន់ខាងស្ដាំដូចនេះសដន់ខាងឆ្វេងងាយនឹងកើតជំងឺមហារីកស្បែកផងដែរករណីដែលមានសំណួរឬមន្ទិលសង្ស័យអាចធ្វើការ comment នៅក្នុង channel របស់យើងខ្ញុំផងដែរបាទសូមធ្វើការបញ្ចុះអំពីជំងឺទាំង8មុខដែលវាបង្កឲ្យកើតទៅជាជំងឺមហារីកសូមអរគុណសូមជម្រាប